ជ័យពិថាគាត់តែឃើញពណ៌ក៏ជាតិដែរបងប្អូនអើយបាយខជើងជ្រូកអស់តោះហើយវាលយត្រង់មានអាមទឹកតោះបងប្អូនទៅមើលពីរបៀបខជើងជ្រូកតាពាំងក្រៀមខ្ញុំទាំងអស់គ្នាបងប្អូននិយាយទៅវីដេអូនឹងរៀងយូរបន្តិចតែបើសម្រាប់បងប្អូនអត់ចេះមើលដល់ចប់និយាយពីធានាថាខជើងជ្រូកនឹងគឺឆ្ងាញ់បងប្អូនខ្ញុំមានជើងជ្រូកខ្ញុំមានកាពះជ្រូកហើយនិងពវៀនជ្រូកបងប្អូនដោយសារថាចិត្តនឹងវារៀងចង់ញ៉ាំផាក់លើបន្តិចអីបន្តិចមានអីទិញកាពះជ្រូកមកពវៀនជ្រូកមកខជាមួយជើងជ្រូកបងប្អូនអើយឆ្ងាញ់ណាស់និយាយទៅតែខខ្ញុំមិនដែលប្រើសាច់ទេបងប្អូនសាច់ដឹងអត់ញ៉ាំទេតែបើជើងជ្រូកកាពះឬក៏អណ្ដាតអីអានឹងញ៉ាំអីចឹងណាហើយនិយាយពីតាពាំងក្រៀមនឹងលាង10ទឹកជាងបងប្អូនព្រោះតាពាំងក្រៀមវាដីអញ្ចឹងយើងលាងក៏ជ្រូកលាងក៏ជ្រូកហើយខ្ញុំស្ងោរវាហើយបងប្អូនត្រាំវាចោលពី3ម៉ោងយកវាមកស្ងោរចង់កន្លះម៉ោងទៀតអញ្ចឹងបងប្អូនឥឡូវនេះដល់ពីរបៀបធ្វើហើយគ្មានអីទេបងប្អូនងាយទេប៉ុន្តែគ្រាន់ថាយូរប៉ុន្តែបើធានាធ្វើឆ្ងាញ់មែនបងប្អូននិយាយពីអង្ការខ្ញុំលក់បាយបាយម្ហូបបងប្អូនបាយម្ហូបកាទៀវអីចឹងណាបាយខជើងជ្រូកនឹងគឺលក់ដាច់ជាងគេបងប្អូនអូយនិយាយថាមើលពណ៌និយាយកោគេឲ្យឡើងឈ្ងុយឡើងក្រហមអញ្ចឹងបងប្អូនខ្ញុំកូរស្ករឈ្ងុយខ្ញុំដាក់ខ្ទឹមសយើងចូលហើយខ្ញុំកូរខ្ញុំអត់តដាក់គ្រឿងទេកូរជាមួយសាច់នឹងឲ្យវាចូលជាមួយស្ករនឹងក្របចោលមកសធុះឲ្យវារៀងដាច់ទឹកព្រៃបន្តិចបើខ្ញុំដាក់សាច់អញ្ចឹងណាបងប្អូនឥឡូវយើងមកគោះពងបកពងអញ្ចឹងណានិយាយទៅមុំឆ្អិនបងប្អូន3ម៉ោងគត់មុំរួចរាល់តែមើលវីដេអូវិញកាត់អស់លីងបងប្អូននេះសល់ប៉ុណ្ណឹងនិយាយទៅលឿនណាស់ប៉ុន្តែចង់និយាយថាបើសិនជាបងប្អូនអត់សូវចេះប្រសពធ្វើខហូបធ្វើតាមខ្ញុំគឺអត់មានធំក្លិនអីទាំងអស់បងប្អូនឆ្ងាញ់មែនតែនតែម្ដងណានេះយើងដាក់វាម្ងាស់ជាមួយអាស្ករបងប្អូនស្ករហើយខ្ទឹមសដែលយើងកឡោចមិញយើងកូរវាឡើងឈ្ងុយហ្នឹងហើយបើមានស្ករត្នោតកាន់តែឆ្ងាញ់បងប្អូនតែខ្ញុំអត់មានទេមានស្ករសអញ្ចឹងណានិយាយទៅវាឡើងពណ៌ឡើងដាច់ទឹកព្រៃឡើងស្ងួតចឹងហើយចាំយើងដាក់គ្រឿងក្រៅចូលបងប្អូនវាអត់ធំសាច់ជ្រូកបើសិនជាយើងកូរអត់ទាន់ដាច់ទឹកព្រៃទេយើងដាក់គ្រឿងចូលហ្មងតាន់គ្នាគឺវាអត់ឆ្ងាញ់បងប្អូនវាធំជ្រូកជ្រូកធំធំខ្លាំងតែជ្រូកអញ្ចឹងណាអញ្ចឹងខ្ញុំកូរកទៅដាច់ទឹកព្រៃនឹងអស់ឡើងក្រហមអញ្ចឹងទៅខ្ញុំចាប់ផ្ដើមដាក់ទឹកត្រីហើយខ្ញុំប្រើទឹកស៊ីអ៊ីវខាប់បន្តិចបងប្អូនបីពណ៌វាស្អាតអញ្ចឹងណាហើយដាក់ម្សៅស៊ុបដាក់ប៊ីចេងហើយអំបិលមកបន្តិចទេបងប្អូនព្រោះខ្ញុំអត់ប្រើច្រើនទេព្រោះខ្ញុំប្រើទឹកត្រីអញ្ចឹងណាហើយខ្ញុំប្រើប្រេងខ្យងទៀតហើយយើងដាក់ម្រេចដាក់អីចឹងមកឲ្យសព្វអស់ហើយមានអីយើងកូរវាបងប្អូនកូរបន្តិចហើយខ្ញុំខ្លាចវាខ្លោចបាតដោយសារវាមានទឹកឯខាងក្រោមហ្នឹងបងប្អូនមានទឹកព្រៃអញ្ចឹងកូរវាហើយខ្ញុំចាប់ផ្ដើមចាក់ប្រេងខ្យងចូលនិយាយទៅគឺអត់ទាន់ដាក់ទឹកទេកូរប្រេងខ្យងនឹងជាមួយគ្រឿងក្រៅទាំងអស់ជាមួយសាច់ជាមួយតែគ្រឿងយើងដាក់មិញហ្នឹងបងប្អូនកូរកតែឡើងឈ្ងុយចូលជាតិជាមួយសាច់ហ្នឹងសពនិយាយទៅមកស្ទុះខ្ញុំក្របវាមួយផ្លែតកូរពីរដងទៀតហើយខ្ញុំដាក់តាពាំងក្រៀមចូលហើយខ្ញុំកូរតាពាំងក្រៀមហ្នឹងក៏តែចូលជាតិមួយគ្នាបងប្អូនក៏ឡើងស្លោកចាំមើលបន្តិចទៀតបងប្អូនឃើញហើយក៏តែឡើងស្លោករៀងក្រហមចូលគ្នានិយាយទៅមានថែមទឹកបងប្អូនមានទឹកព្រៃវាហ្នឹងវាចេញមកហើយវាញើសញើសណាអានេះឡើងស្លោកឈ្ងុយចឹងហើយចាប់ផ្ដើមខ្ញុំដាក់ទឹកចូលបងប្អូនដាក់ទឹកដាក់ពងចូលហើយគឺម្ងាស់ចូលចង់1ម៉ោងទៀតបងប្អូនអើយមុំតាពាំងផុយហើយពងយើងវាល្មូតល្អចឹងនិយាយពីថាមុំទៅហើយយូរខ្លាំងបងប្អូនអូយតំណងអានេះខជើងជ្រូកយើងជាមួយកាពះជ្រូកផងអីគេពវៀនជ្រូកផងអូយបងប្អូនហើយតំណងខ្លាំងណាស់នេះកាពះជ្រូកអានេះផលឆ្ងាញ់ទៀតហើយតាពាំងក្រៀមញ៉ាំមានលឹកខ្ទឹមដាក់ជីបានទុយចាំយើងមានលឹកខ្ទឹមលឹកខ្ទឹមឆ្ងាញ់បងប្អូនខ្ញុំចូលចិត្តលឹកខ្ទឹមដោយសារនៅក្នុងផ្ទះមានជីបានទុយបើដាក់ទេចោលទៀតឡើយទិញមកថ្លៃដែរចឹងហើយអ្នកពងយើងនិយាយទៅខ្ញុំចូលចិត្តខពងគាត់ឡើងល្មូតឆ្ងាញ់បងប្អូនក្តៅហើយទឹកខយើងខគាត់ឡើងខាប់ចឹងបងប្អូនឡើងខាប់ចឹងទៅពេលយើងធ្វើបាយស្រូបបាយខជើងជ្រូកគឺត្រូវហ្មងដាក់តែជាមួយជ្រក់ទៀតអស់តោះ